ចង់ខ្ញុំចង់ប្រាប់ថាថ្ងៃទី15 16នេះខ្ញុំចុះខ្មែរហើយសង្ឃឹមតែ bro មានការងារល្អល្អខ្ញុំទៅធ្វើដែរ ថ្ងៃនេះក៏ចេញវីដេអូចុងក្រោយរបស់ខ្ញុំហើយបាទចេញ bro គាត់ថាថ្ងៃទី11គាត់មកខ្មែរគាត់ថាខ្ញុំរកការងារឲ្យធ្វើ OK bro ចាំខ្ញុំរកការងារ bro ធ្វើនិយាយនោះការងារក្បាលបាល bro ឯងសាច់តែក្បាលបាល bro ឯងចិត្តចង់ធ្វើធ្វើចិត្តចង់ដេកដេកយត់អានេះក៏អត់មានណាជី bro ឯងថា bro ឯងនេះសាច់ទាំងក្បាលបាល bro ឯងទេនេះគ្រឿងតែ bro ឯងចំណាយលុយទិញអានេះមួយមកគេនេះអាហ្នឹងឯងការងារក្បាលបាល bro ឯងហើយមិនបាច់សួរថាការងារអីការងារអីចាំដល់ស្រុកខ្មែរទៅខ្ញុំប្រាប់ OK ស្ដាប់ពួកយក បាទម៉ែបងប្អូនប្រហែលជាបានឃើញវីដេអូបងវ៉ាត់ហើយជាមួយម្នាក់នេះហើយបាទដំបូងក៏ជម្រាបសួរម៉ែបងប្អូនគ្រប់គ្នាបាទក៏សូមទោសផងបាទម្ចាស់វីដេអូហើយនិងម៉ែបងប្អូនដែលចូលមកធ្វើវីដេអូអញ្ចេះណាបាទខ្ញុំគ្រាន់តែចង់ប្រាប់ទៅឲ្យ bro ម្នាក់ដែលនិយាយជាមួយបងវ៉ាត់នេះណាបាទបងវ៉ាត់គាត់និយាយគាត់មានហេតុមានផលបាទគឺដោយសារគាត់ពលករស្រុកគេសម្រាប់ខ្ញុំផ្ទាល់ក៏យល់អារម្មណ៍ដោយបងវ៉ាត់ដែរបាទគាត់និយាយមិនបានបាទមិនមែនន័យថាគាត់មិនស្រឡាញ់ប្រទេសជាតិខ្លួនឯងទេតែយើងក្នុងស្រុកគេបាទតែយើងហ៊ាននិយាយចេញមកពេញពេញចំចំខ្លាំងខ្លាំងមិនយូរទេបាទគឺដល់មុខចណ្ដើផ្ទះតែម្ដងហ្នឹងបាទហើយបងដែលកាត់តជាមួយ bro វ៉ាត់នេះណាបាទសូមមេត្តាស្ដាប់ការនិយាយស្ដីបងវ៉ាត់ឲ្យច្បាស់លាស់ឲ្យត្រឹមត្រូវសិនមុននឹងឆ្លើយតបបាទខ្ញុំមើលតាំងពីវគ្គ1ដល់វគ្គ2នោះបាទខ្ញុំចេញមកនិយាយនេះគឺខ្ញុំមិនចង់ឲ្យបងប្អូនខ្មែរយើងមានការឈ្លោះប្រកែកគ្នាបាទតែបងវ៉ាត់ក៏និយាយភាគរយត្រូវច្រើនជាងម្នាក់ដែលកាត់តនេះបាទ ហើយបងវ៉ាត់គិតថាថ្ងៃទី16គាត់ចូលទៅខ្មែរហើយម្នាក់ដែលថាកាត់តមួយ bro វ៉ាត់នេះណាបាទគិតថាមានការងារល្អល្អនិយាយពីវគ្គ1មកហើយបាទនៅស្រុកខ្មែរដល់ឥឡូវគេសួរថាការងារអុយមានការងារអុយធ្វើហើយមើលការឆ្លើយតបខនគិតទៅបងវ៉ាត់សាក់មើលណាបាទអ្នកទាំងអស់គ្នាគិតមើលតើសមឬមិនសមបាទវាអត់ត្រូវសាច់រឿងហ្នឹងទៅបើមានមែនល្អមែនក៏ប្រាប់តែល្អបាទយើងកុំចេះតែកាត់ជាមួយគេអ្នកដតីណាយ៉ាងតែមិនដេញព័ត៌មានច្បាស់លាស់ ដេញរឿងច្បាស់លាស់អូយអញ្ចឹងណាបាទហើយក៏សុំទោសម៉ែបងប្អូនគ្រប់គ្រប់គ្នាផងបាទខ្ញុំមិនបានទៅចង់ចេះដេញទេបាទហើយខ្ញុំក៏គិតហើយបាទបើសិនតែខ្ញុំចង់មួយនិយាយនេះប្រហែលជាមានម៉ែបងប្អូនខ្លះគាត់ថាបងប្អូនសង្គមបាទហើយក៏មិនចង់ឲ្យម៉ែបងប្អូនថាឆ្លោះគ្នាកម្មគ្នាតែខ្មែរគ្នាឯងអញ្ចឹងណាបាទតែខ្ញុំគ្រាន់តែចេញមកនិយាយក្នុងនាមខ្ញុំពលករស្រុកគីដោយបងវ៉ាត់ដែរបាទបញ្ជាក់ណាបងប្អូន100%ខ្ញុំជឿបាទបងប្អូនណាដែលមិនស្រឡាញ់ប្រទេសជាតិខ្លួនឯង តែសំខាន់ពួកគាត់នៅស្រុកគេនិយាយវាមិនបានបាទបងឯងនៅស្រុកយើងមកឯងក៏និយាយបានខ្លះអុយមិនក៏មិនទៅធ្វើការស្រុកយើងវិញចាំដូចបងវ៉ាត់ក៏និយាយមកមិនក៏មិនឆ្លើយឲ្យត្រង់នឹងសំណួរគឺអត់បាទចាំមិនបានហើយបាទម៉ែបងប្អូនខ្ញុំមកចង់និយាយច្រើនទេបាទក៏សុំទោសបងវ៉ាត់ក៏សុំទោសឯម្នាក់នេះផងដែលកាត់តដែលចូលមកនិយាយក្នុងវីដេអូអត់មានការអនុញ្ញាតតែចេញមកនិយាយនេះក្នុងនាមមួយយើងកូនខ្មែរដូចគ្នាបាទឲ្យចេះវិញញែកមើលឲ្យវាច្បាស់លាស់ណា កុំគិតថាខ្លួនឯងគិតបានយ៉ាងណានិយាយអញ្ចោះបាទចេះឯងឲ្យក្រែងចេះគេបាទ bye bye ជម្រាបលាបាទ។